នឹងហើយឡើយដឹងមករឿងមួយទៀតជាប់គ្នាហ្នឹងរឿងអ្នកស្រែណាចូលដល់អ្នកស្រែទៀតហើយញាតិយើងមើលខែហ្នឹងភ្លៀងភ្លៀងទឹមដាច់តណក់ភ្លៀងមិនដឹងថាលិចស្នាបលិចស្ទូងអីយ៉ាងម៉េចទៅទេណាយើងដឹងហើយណាពេលអ្នកភ្នំពេញហ្នឹងក៏លំបាកភ្លៀងដងដងលិចតូបលិចអីលំបាករកទទួលទាននឹងលក់មិនសូវដាច់ភ្លៀងពេកអញ្ចឹងគេទៅទិញម្ដងម្ដងគេទិញទុកយូរយូរឯងទៅលក់រាល់ថ្ងៃហ្នឹងឥឡូវមកអ្នកស្រែហ្នឹងក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងវត្តចេតពុនណានៅក្នុងវត្តចេតពុនប្រពន្ធចំពោះអ្នកស្រែម្នាក់ដែលព្រោះអំណាចនៃលោភៈណាអំណាចនៃលោភៈនឹងធ្វើឲ្យអ្នកស្រែនឹងបិះតែនឹងស្លាប់ណាអ្នកស្រែនឹងព្រោះលោភៈនឹងធ្វើឲ្យអ្នកស្រែនឹងមិនបានពិចារណាក្នុងការនោះមានអ្នកស្រែហ្នឹងគាត់ទៅភួរស្រែនៅនឹងក្បែរក្រុងសាវត្ថីហ្នឹងភួរស្រែទៅងើបប្រយុទ្ធទៅណាប្រយុទ្ធទៅភួរស្រែណាហ្នឹងអញ្ចឹងទៅក្នុងការនោះមានចៅមួយក្រុមចៅហ្នឹងគេចូលតាមលូចូលតាមលូគេជីកជីករូងជីករូងក្នុងដីនឹងគេចូលទៅលួចយកនៅទ្រព្យសម្បត្តិរបស់អ្នកស្រុករបស់អ្នកក្រុងហ្នឹងហើយគេលួចបានហើយមានចោរម្នាក់នោះគេក្បត់គេទុក1000កហាបណៈលក្ខក្នុងថ្នាក់សម្ពុតទៅហើយគេចែកគ្នាចែកហើយបានទៅចែកផ្លូវគ្នាចែកទៅអាអ្នកលក្ខទ្រព្យហ្នឹងគេជ្រុះអ្នកជ្រុះទ្រព្យហ្នឹងនៅនឹងក្បែរក្បែរបរោះដែលកំពុងភួរស្រែហ្នឹងកំពុងភួរស្រែចាំទៅព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមើលមើលនៅឧបនិស្ស័យឃើញដឹងមកច្បាស់ចាស់ដឹងរឿងនេះយិននេះយិននេះព្រះអង្គដឹងទាំងអស់ព្រឹកឡើងយាងទៅជាមួយនឹងព្រះអានន្ទជួបព្រះអានន្ទហៅព្រះអានន្ទទៅណាប៉ានន់ក៏ទៅធ្វើដំណើរតាមភ្លឺស្រែទៅទៅដល់ព្រឹលព្រិលភ្លឺមិនច្បាស់ប្រហែលភ្លឺទៅណាពេលភ្លឺហើយណាភ្លឺទៅព្រះអង្គឈរប្រាប់ទៅព្រះអានន្ទម្នាអានន្ទអ្នកឃើញអាសេរពឹសទេអានន្ទឆ្លើយបើពិតព្រះអង្គដល់ចម្រាងខ្ញុំព្រះអង្គឃើញអាសេរពឹសកាចចឹងហើយក៏យាងទៅបាត់ទៅអ្នកជួស្រែនឹងឆ្ងល់ប្រហែលជាមានអសេរពឹសហើយក៏កាន់ដំបងមួយទៅដើម្បីទៅថាបើជួបអសេរពឹសនឹងវាយសម្លាប់អសេរពឹសនឹងទៅឃើញបង្វិចទ្របនឹងគាត់ថាអោព្រះសម្មាសម្ពុទ្ធសង្កល់ថាទ្របសម្បត្តិនឹងជាអសេរពឹសទេតាខ្លួនឯងវាអត់មានបញ្ញាក៏រើសយកទុកទៅរើសយកទៅទុកភ្លឺច្បាស់ឡើងម្ចាស់ផ្ទះគេបាត់ទ្រព្យ
ដើររោរោទៅដើរតាមស្នាមជើងដើរទៅដើរទៅឃើញអ្នកជួស្រែហ្នឹងទៅយកបំពេចទ្រពពីនេះទៅហើយដើរយកទៅកាប់កន្លែងនេះទៅកាយទៅឃើញទ្រពមែនចាប់អ្នកស្រែហ្នឹងវាយទៅចាប់វាយយកទៅថ្វាយព្រះជាព្រះជាដឹងថាអើចោលហើយយកទៅសម្លាប់វាទៅហ្នឹងសេរពឹសខំសេរពឹសខំហើយពេលហ្នឹងវាមានទុកអញ្ចឹងណាមានទុកអញ្ចឹងបានបៃបដើទៅតាមក្រមនឹងចងកពាត់ដៃមកក្រោយមកវាយយ៉ាងទៅហើយអត់មានស្រេចអីទេនិយាយតាមផ្លូវនឹងមនាលអណ្ណនអ្នកឃើញអសេរពឹសទេបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គឃើញអសេរពឹសកាចថាតែអញ្ចឹងវាយទៀតវាយនៅថាមនាលអណ្ណនអ្នកឃើញអសេរពឹសទេបបិទ្ធព្រះអង្គខ្ញុំព្រះអង្គឃើញអសេរពឹសកាចថាអញ្ចឹងពួកបច្ចឃិតនឹងសួរអ្នកឯងថាយកពាក្យព្រះសាស្តានិងព្រះអណ្ណនមកអ្នកឯងសំអាងអីយ៉ាងហ្នឹងមានរឿងអីអ្នកជួស្រែហ្នឹងថានាំខ្ញុំទៅជួបព្រះជាទៅបានខ្ញុំប្រាប់ណានាំទៅជួបព្រះជាព្រះជាសួរទៅរឿងហ្នឹងពិតមែនណាថាពិតមែនទៀតរាប់សពគប់បកសពគប់ទាំងអស់ប្រាប់ព្រះជាព្រះជាគាត់ថាយើងលើកលែងបានឥឡូវទៅជួបព្រះសម្មាសម្ពុទ្ធសិនជួបព្រះសម្មាសម្ពុទ្ធទៅជួបព្រះអង្គសួរបបិទ្ធព្រះអង្គដល់ចម្រើនព្រះអង្គមានបានយាងពីព្រឹកមិញហ្នឹងទៅវាលស្រែកន្លែងគេភ្ជួរស្រែទេព្រះអង្គថាលថាគាត់បានទៅហើយព្រះអង្គមានបានឃើញបង្វេចទ្រពទេថាតថាគាត់បានឃើញហើយព្រះអង្គមានបាននិយាយថាមនាលអណ្ណតថាគាត់អាមនាអណ្ណអ្នកឃើញអសេរពឹសទេហើយព្រះអណ្ណមានបានឆ្លើយថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គឃើញអសេរពឹសកាចយ៉ាងនឹងដែរទេព្រះអង្គថាពិតមែនហើយពិតមែនហើយនឹងបានព្រះជាថាអ្នកឯងសំណាងណាស់ដែលបានព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅកំបីនឹងមិនមានជីវិតដើម្បីនឹងរស់ដល់ឥឡូវទេណាបានព្រះអង្គថាព្រះអង្គទ្រង់ស្ដាប់នៅព្រះជាមានតម្រាស់ចឹងហើយក៏ត្រាស់ថាថ្វាយពពកមហាបពិត្រតថាគតពូលពាក្យប្រមាណប៉ុណ្ណេះទៅហើយហើយទៅសេចក្តីក្តៅក្រហាយក្នុងការជាខាងក្រោយរមែងមានព្រោះធ្វើនៅកម្មណាកម្មនោះបុគ្គលដែលជាបណ្ឌិតប្រកប3ធ្វើទេតាមព្រះអង្គសំដែងបានព្រះអង្គសំដែងប្រកាសថាអ្នកតាំងកម្មង្គកតាំងសាធុយ៉ាងកត្ថាអនុតបតិយស្សអសុមុខោរោទាំងវិបាកង្គបដិសេវតិតាំងអ្នកតាំងកម្មង្គកតាំងសាធុបុគ្គលធ្វើនៅកម្មណាហើយរមែងក្តៅក្រហាយយ៉ាងកត្ថាអនុតបតិមានមុខជោគដោយទឹកភ្នែកស្រែកយំយស្សអសុមុខោរោទាំងណាមានការស្រែកយំណាវិបាកកម្មបដិសេវតិណាទទួលនៅផលកម្មណាដែលគេធ្វើហើយនោះឈ្មោះថាជាកម្មមិនល្អឡើយបានន័យថាបុគ្គលណាដែលធ្វើនៅកម្មណាហើយរមែងក្តៅក្រហាយរមែងស្រែកយំណាក
កម្មនោះបុគ្គលមិនគួរធ្វើទេណាមិនគួរធ្វើទេណាគួរតែវាបង់នៅអំពើកម្មណាដូចជាបាណារិបាតអីហ្នឹងមានផលមកគឺត្រូវលំបាកគឺសម្លាប់ទៅយំអស់មកផ្ទះនឹងលួចត្រប់គេនឹងគេលួចត្រប់វិញទៅលំបាកកើតទុកនឹងសតេយកម្មមានផលជាទុកសតេយកម្មមានផលមកជាទុកអញ្ចឹងមិនគួរអីដើម្បីនឹងធ្វើនឹងកម្មនោះទេណាដូចជាយើងទៅបៀតបៀនគេអញ្ចឹងទៅប្រព្រឹត្តខុសក្នុងកាមេតើគេលំបាកប៉ុណ្ណាគេកើតទុកយ៉ាងម៉េចនឹងហើយកាលណាដែលយើងប្រព្រឹត្តធ្វើនៅអំពើកម្មណាដែលជាកម្មមានផលជាទុកមានផលមកយំស្រែកទួញមានផលមកជោគទៅដោយទឹកភ្នែកអញ្ចឹងมันគួរធ្វើនៅកម្មនោះទេណាវិបាកកម្មបដិសេវតិដែលมันគួរសេពគប់នៅអំពើបែបនោះឡើយណាគួរតែធ្វើនៅអំពើណាដែលជាកុសលអំពើដែលល្អប្រព្រឹត្តទៅដើម្បីសេចក្តីសុខណាដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាផលនៃបុណ្យគឺនាំមកនូវសេចក្តីសុខផលនៃបុណ្យហើយផលនៃបាបគឺមានផលជាទុក្ខព្រះអង្គអត់ឲ្យធ្វើទេអ្នកតាំងកម្មង្កតាំងសាធុណាមិនគួរធ្វើនៅកម្មណាដែលមានផលក្រៅកាហាយណាយើងមានខ្លួនឯងជាឧបមាអ្នកដតីណាណាក៏គេចង់បានសុខទាំងតែខ្លួនឯងហ្នឹងក៏ចង់បានសុខចង់បាននូវភាពរីករាយចង់បាននូវសេចក្តីសុខម្នាក់ម្នាក់ហ្នឹងខ្លាចទុកណាស់ណាមិនចង់បានទុកទេណាទុកបែបហ្នឹងមិនចង់ជួបឡើយណាមិនចង់ជួបទេរឿងការប្រព្រឹត្តប្រាស់យំទួញណាយំទួញលំបាកលំបិននឹងជោគទៅដោយទឹកភ្នែកព្រោះអីព្រោះតែខ្លួនឯងនឹងបានធ្វើកម្មដែលមានផលក្តៅកាហាយព្រះអង្គមិនឲ្យធ្វើកម្មបែបហ្នឹងឡើយណាមិនគួរធ្វើកម្មបែបនោះទេនឹងប្រពន្ធចំពោះណាអ្នកភួរស្រែហ្នឹងណាណានឹងរឿងហ្នឹងញាតិញោមបាននៅចំណេះដឹងមួយទៀតថាអំពើណាដែលមានផលក្តៅកាហាយកុំធ្វើអំពើនោះឡើយណាកុំធ្វើអំពើនោះឡើយនឹងចប់មួយរឿងទៀតណា